តាមរយៈជំនួបជាមួយទូតរុស្ស៊ីប្រចាំកម្ពុជានៅព្រឹកថ្ងៃប្រហ័សសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាស្នើឲ្យរុស្ស៊ីបង្កើតការហោះហើរត្រង់ដើម្បីជំរុញទេសចររុស្ស៊ីមកកាន់កម្ពុជានិងជំរុញការដោះស្រាយបំណុលនៃកម្ពុជាទន្ទឹងរង់ចាំនេះបើតាមសេចក្តីប្រកាសព័ត៌មានដែលចេញផ្សាយលើគេហទំព័រ Facebook ផ្លូវការសម្ដេចតេជោនៅរុស្ស៊ីថ្ងៃទី6ខែមិថុនាឆ្នាំ2024 We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកសម្ដេចតេជោហ៊ុនសែនបានថ្លែងថាសូមឲ្យជំរុញនៅអ្វីដែលអាចធ្វើទៅបានជាពិសេសសូមឲ្យរុស្ស៊ីយកចិត្តទុកដាក់ក្នុងការបង្កើតជើងហោះហើរត្រង់ពីព្រោះសម្ដេចបានចាត់ទុកថាដល់ពេលវេលាដែលត្រូវជំរុញវិស័យទេសចររបស់រុស្ស៊ីមកកាន់ប្រទេសកម្ពុជាហើយក៏ជំរុញការដោះស្រាយបំណុលដែលរងចាំជាយូរមកហើយនោះឲ្យបានឆាប់រួសរាន់ផងដែរពាក់ព័ន្ធទៅនឹងការតភ្ជាប់ជើងហោះហើរត្រង់ពីរុស្ស៊ីមកកាន់កម្ពុជាលោកអណូតូលីបូរូវិកឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំកម្ពុជាបានអះអាងថាព្រោះតែចំនួនភ្ញៀវទេសចររុស្ស៊ីមកកាន់កម្ពុជាមានការកើនឡើងជាបន្តបន្ទាប់ដូច្នេះរុស្ស៊ីនឹងពិចារណាឲ្យមានជើងហោះហើរផ្ទាល់ពីរុស្ស៊ីមកកាន់កម្ពុជាដើម្បីបង្កើនការផ្លាស់ប្តូរអ្នកទេសចររវាងប្រទេសទាំងពីរលោកក៏បានថ្លែងអរគុណកម្ពុជាដែលធានាសុវត្ថិភាពភ្ញៀវទេសចរដែលមកទស្សនានៅកម្ពុជាចំណែកពាក់ព័ន្ធទៅនឹងបញ្ហាបំណុលលោកអណូតូលីបានអះអាងថាការចរចាគឺមានជំហានទៅមុខជាវិជ្ជមានសូមបញ្ជាក់ថាកាលពីទសវត្សរ៍80កម្ពុជាបានជំពាក់បំណុលរុស្ស៊ីចំនួន $1,500,000,000អាមេរិកដែលកាលនោះយកមកទិញអាវុធនិងដោះស្រាយសេដ្ឋកិច្ចនៅកម្ពុជាក្រោយមកនៅឆ្នាំ2009រុស្ស៊ីសម្រេចលុបចោលបំណុល 70% ក្នុងន័យនេះបំណុលដែលកម្ពុជានៅជំពាក់រុស្ស៊ីនៅសល់ត្រឹម 30% ដែលគិតជាទឹកប្រាក់នៅសល់ប្រមាណ$450,000,000អាមេរិក